ขนมคูบบุญชนะในการรวมลีกันเนี่ยปะประชังเนี่ยวิเพียรนโยบายทับปะการอำนาจในแต่มันอาจสำหรับสมาระใดความตรปะนิบานตีประสาองการคอมเฟรลบารมอัมปีกาซ่องสักเนียภายในนโยบายกะระในบังคำลุกเตะลุกซำเรียงซีกระบวนการสังคมสิบเวลจัดการสับสถาบันสนาอิจมเล่าเจ้ารอลกาเจ้าประกันหนึ่งดอกแรงสกรรมมาจนเตียงออดดอยขึ้นแหละคันปรวัติขาดกำปองสปือเจียงบุญรอยครัวสาดักหยัดสนาอาญาทอขาดนิรศาปริสหกรมมวยไอกงวงรวมหนึ่งปอดดมียนเซ็งเซ็งมีจำนวนเตียนปัจจุบันต่อตะเตียนนี้ขยมบาดมวงนเรศสมจูนปอดดมียนแตงนิปุสดาบาลูนันเองจิตเมตรัยสกามจนปะประชังริกลระบอบกรองพนมเปิงทำเมียนใจตนารบโอยกที่สนาการขณะปะสังครูจีดได้จิตรอบสมบัติระบอบลูกสามแรงสีเติบปราดใดเอาตลากาจังใดการลุตีสนาการขณะปะประชังในวิพีธาใดกาบ่งกวบไอลุบังคอมนี้เจียสัญญาระบอบขณะปะการอำนาจได้จ้องบังหายปีกาบัดเพลย์จอจาจิริงระโหดจิมวยขณะปะสังครูจีดลูกเมียนรัฐเมียนสกไดริกาลมอัดจุมินปอดมินนี่สรอบเปิดลูกสามแรงสีปัจจุบันกำปองสถานในตึกใดสาราดำริดดำใบตามด่านเรืองราดตนกรรมนังบังกอตรอบสมบัติระบอกรมเมดังนอระบอบกรมพนมเปญูเหนือกัมพูชีเวงกรมเมดังนอมในระบอบนี้ดำเนินโดยชีลูกคนแสนลูกเฮงสมรินนังลูกโซเฮงก็กำปองปราบปราบประปอนตลากาดำใบระเบอหนังดะลุตรอบสมบัติระบอลูกสมรสีดาบังคอมได้สกามจุนปะประชังจัดตุกาเจนเดกาลุ่ยที่สนาการคณะปะสังครูจิตได้จิพเตอร์บอลลูกซอมนาซินีคือทัวร์ล้างจิกากลุ่มเรียมกลุ่มไฮดอสกามจุนขนมปะเต้หนึ่งจิกาพื้นจมพัวสะกุมอันตรจิตได้กลุ่มปุ้งจับดามด่าตัวนักกรรมบ่งเกาะตรอบสมบัติโมเลกรมมนตรีในระบอบกรมพนมเปญหนึ่งครูซาบะปุกิจิบันโตบันโตประเทศเจ้าลนาอยู่ปัจจุบันคณะปะสังครูจิตคันฉบามเปอร์ได้กำปองเพลคลุ้นในกราบปฏิลูกนิสุคนอาอังทาในการลุติสนาการนี้หนึ่งมันอาจเวปุกเก็บบะสมาร์ดในนูลายหายสกามาจนแตงอ๋อหนึ่งเนื้อแต่โตสู้ประชังหนึ่งระบบกรงพนมเป็นเชี่ยบันต่อตีดยังมันได้เคยเมียนประวัติอันนั้นได้รัฐอำนาจจะรับโอโยตรสมบัติระบบเชี่ยบรอดจนตะลุไหลลังตะซองจมือจันทร์นิชซองจมือจันทร์นู้นเวกเมียนประวัติการเลือกลางนี้คือบรรทออปีจากกรมสลาดบริษณีพนมเปิงลูกอ้มวันนะบานใจเดกาจำนวนบุญได้ดลายปีนี้นึ่งเต้าบานใจรำเลยตามบรรดาสังคมเฟซบุ๊กในทงไอตีดับพรำขายเบจกาบังหานทาเมดังนอมกนาปะประชังลูกซ้อมละสีเต้าสองลุยตะกรมเมดังนอมระบบกรมพนมเปิงโดยจีลูกคนแสนจำนวนมวยเลี้ยนดลาสองลูกเฮงสำรันจำนวนประมวยแสนดลาลูกสอกเฮงจำนวนพรำแสนดลานึ่งเต้าสองสถาบันรัฐทับิบาลจึงบุญแสนดลาสำนองแต่นี้คือได้ซาตายตลากาบานสำรายอลูกสำนักสีจังก็ได้เชี่ยบันโตบันโตบนึกน้องสำนองเรื่องได้กรมเมดังนอมระบบกรมพนมเปิงบานประดังเตรียมตีสำนองจมือชัดเนปีกลองโมกสำนองเรื่องแต่นู่มีโดยเชี่ยการในลูกสำนักสีเจ้าท่าตลากาในขนมระบบลูกเฮงสำนันบานกัดโตสำได้ประบานนรดำแสนุปีบอดขบจิตการจอดลูกหุ่นแสนติงไลปีกรมหุ่นเฟซบุ๊กหนึ่งการจูละเตตะสกามจนคณะปะประชังมาเนี้ยชมูที่สวรรธาเอาวิประหาคณะปะสังครูจิตการจอดลูกสอกเฮงกุมปุ้งรีบจำแผนการถมแหละลูกหุ่นแสนหนึ่งการปิวเนียวเอากองทัพกรมสลับบัญชีปีจนประดักการเฉดดามมิตรวีระบาลูกซ้ำนาซีคือลูกซ้ำสกุงปรับทาลูกมันตอนตัวบานในการนี้หนึ่งมันตอนเมียนกาเปิงแปะปีกรมก็ได้ในลายเตวิชัวซีสไรมนายสมการบัญชีบันทามปีแนนอมปีสลาดัมโบริทนีพนมเปิงลูกอีรันบานลายเต้นในทงไอตีดับพรำไขเวชกาตัวอย่างนะการรับโอโยตีสนาการคณะปะสังครูเชนีหนึ่งปะปอดอตีสนาการคันดาระบอคณะปะเพลิงตีนได้ทัดในจวนต่อใดแนนอมปีคณะปะเพลิงตีนลูกทัศธาโยธาการลุตีสนาการคณะปะประชังนี้หนึ่งทัวเอาสหกรมอันตรจิตริกุลรัฐาปิบาลบันทามตีนจำแนกเนี่ยศึกษาสราชริวกาอภิวัตสังคมบันเดตเซนสรีโยธาปะการอำนาจจ้องมองหานสัญญาบัดกาจอจากครบใบอย่างจมวยคณะปะสังครูชิตจีริงระโหดดิกาพอตลาการนักนองการสมรจลุติตังคณะปะสังครูชิตได้บังคอมนี่คือจีสัญญาทำไมมวยในการบัดเพลย์จอจ้าหรือก็จีสัญญาณมวยในการมันอายรู้หลังวัยนบคณะปะสังครูชิตนะบ้าลูกนายโยรัมไตรฮุนแซนบานประกาศปีกำรงจ้องรับเอาโยทรอบสมบัติบาลูกสามนาซีชิบันโตมันโตบขนมนุรูมีนตีสนาการกันดารบขณะปะสังครูจิตจิตดามลูกทรอบสัญญาทาลูกนายโยตีสนาการนี้ตะบอริจ้าอ้อยมาแชมันโดลกุมาคอมปรีจำแนกลูกสามนาซีทรอบเป็นเจ้าทาลูกมันบารอมปีเรื่องในตีเมปะประชารูนี้โยธา
ការដែលលោកហ៊ុនសែនតាមរករឿងដល់ផ្ទាល់នេះគឺដោយសារតែលោកនៅតែជានិមិត្តរូបនៃការប្រឆាំងទៅនឹងអំណាចផ្ដាច់ការនិងអំពើពុករលួយលោកសំរាស៊ីគឺជាអ្នកនយោបាយដែលជាប់បណ្ដឹងច្រើនជាងគេបង្អស់គឺយ៉ាងហោចណាស់ដល់ទៅជាង10បណ្ដឹងដែលសុទ្ធសឹងតែជាប្រភេទបទល្មើសធំធំឬបទឧក្រិដ្ឋដែលនគរបាលត្រូវតាមចាប់ខ្លួនលោកនិងបង្គាប់ឲ្យសងជំងឺចិត្តដល់ទៅរាប់លានដុល្លារទូយ៉ាងណាលោកសំរាស៊ីនិងក្រុមអ្នកតាមដានស្ថានភាពនយោបាយចាត់ទុកថាបណ្ដឹងទាំងនោះគឺជារឿងនយោបាយសុទ្ធសាធនិងឆ្លុះបញ្ចាំងឲ្យឃើញកាន់តែច្បាស់ថាតុលាការកម្ពុជាគ្មានឯករាជ្យនិងស្ថិតក្រោមឥទ្ធិពលរបស់លោកហ៊ុនសែនខ្ញុំបាទមេរិត Visu Asi ស្រីរាយការណ៍ពីរដ្ឋធានី Washingtonបលរនីងជាទីមេត្រីជំនួយចំណាត់ការនៃតុលាការរបបក្រុងភ្នំពេញដែលរងការរិះគន់ថាជាឧបករណ៍នយោបាយដើម្បីធ្វើទុកបុកម្នេញសម្លេងប្រឆាំងនេះទីប្រឹក្សាគណៈកម្មាធិការដើម្បីការបោះឆ្នោតដីសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Confrel លោកកុលបញ្ញាចាត់ទុករឿងនេះថាជារឿងមិនគួរគប្បីមួយលោកថាគេមិនអាចប្រើច្បាប់រំលាយគណៈបកហើយដាក់ទោសស្នាក់ការគណៈបកបន្ថែមទៀតនោះទេការធ្វើដូច្នេះវាគឺជាការគំរាមកំហែងដល់គណៈបកដតីដែលចង់ចូលរួមការបោះឆ្នោតផងនិងប៉ះពាល់ដល់ដំណើរការប្រជាធិបតេយ្យផងបញ្ហានឹងបញ្ហានយោបាយវាមិនមែនជាបញ្ហាខែរបត់ក្រឹតលក្ខណៈឯកជនខ្ញុំអាចទៅឃើញដល់បាននេះខ្ញុំមិនដែលឃើញរបៀបនឹងកើតឡើងនេះបើគេយកធ្វើរបៀបនឹងគឺថាខ្ញុំថាគេនឹងកត់ត្រានៅក្នុងរបាយការណ៍នៃការគំរាមកំហែងសិទ្ធិនយោបាយហើយនឹងដំណើរការប្រជាធិបតេយ្យត្រីភូបាយពលត្រាប់យុបាយមានទូនទីសំខាន់ណាស់ដើម្បីធ្វើឲ្យប្រជាធិបតេយ្យហ្នឹងវាមានដំណើរការទៅបានស្ថានភាពកម្មហើយបានពីចំណាយថាយើងទៅនិយាយគណៈបកនិយាយអីទៅខ្ញុំថាយើងទៅទៅនៅទៅថកថៃតែគេនិយាយអំពីរឿងតាមនិយាយបកហើយមិនបាច់ទៅដល់ទីស្នាក់ការគេទៅធ្វើអញ្ចឹងឯងដើម្បីតែអ្នកតំណាងរាស្ត្រត្រីជាប់ឆ្នោតទៅហើយហ្នឹងក៏វាអត់អាចទៅដកតំណែងបានដែរព្រោះវាជាឆន្ទៈរបស់ប្រជាពលរដ្ឋហើយត្រាប់ហ្នឹងវាជាទ្រព្យសម្បត្តិរបស់ក្រុមហ្នឹងគឺថាវាជារបស់ឯកជនទៀតហើយយើងទៅយករបស់ឯកជនរបស់ឯងតែទៅនឹងបញ្ហាយុបាយជារឿងអញ្ចឹងវាមិនល្អសម្រាប់ទៅមុខទៀតណាវាហើយវាអាចមានបញ្ហារឿងសងសឹកសងអីខាងយុបាយទៀតទាំងគេមានការប្រយ័ត្នណាគេមិនចេះទៅធ្វើគេថាតាមបែបកំហឹងយុបាយឬក៏ពីសកលយុបាយបែបអញ្ចឹងបាទលោកលោកស្រីជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលសហគមន៍បណ្ដាញសម្ព័ន្ធសហជីពសហគមន៍មូលដ្ឋានទាំងជនជាតិដើមភាគតិចនិងមិនមែនភាគតិចចំនួន85ស្ថាប័នកាលពីថ្ងៃទី15ខែវិច្ឆិការួមគ្នាចេញសេចក្តីថ្លែងការណ៍មួយទទូចស្នើសុំឲ្យទម្លាក់រាល់ការចោទប្រកាន់ទាំងឡាយនិងដោះលែងតំណាងសហគមន៍ដីធ្លីសកម្មជនការពារព្រៃឈើនិងធនធានធម្មជាតិទាំងអស់ឲ្យមានសេរីភាពវិញដោយឥតលក្ខខណ្ឌអង្គការទាំងនេះដែលរួមមានសមាគមអាតហុកអង្គការលីកាដូនិងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាផងថាតំណាងសហគមន៍ដីធ្លីសកម្មជនការពារព្រៃឈើនិងការពារធនធានធម្មជាតិជាច្រើនអ្នកត្រូវរងការចោទប្រកាន់និងចាប់ឃុំខ្លួនយ៉ាងអយុត្តិធម៌ដោយពួកគាត់ប្រើប្រាស់សិទ្ធិសេរីភាពស្របច្បាប់នៅក្នុងការការពារដីធ្លីព្រៃឈើនិងធនធានធម្មជាតិដោយសន្តិវិធីក្នុងចំណោមអ្នកទាំងនោះមានលោកឈនផាឡាជាសកម្មជនការពារព្រៃឈើដ៏ឆ្នើមម្នាក់ប្រចាំខេត្តរតនគិរីនិងលោកផុនសផលតំណាងសហគមន៍កសិករឃុំជាំក្រវៀនខាងជើងស្រុកមេមត់ខេត្តត្បូងឃ្មុំដែលកំពុងទៅជាប់ពន្ធនាគារពីបទចោទកាប់គាស់រុករានដីព្រៃឆ្កាដុតឈូសឆាយដីព្រៃនិងសំគំនិតនៅក្នុងអំពើញុះញង់ឲ្យប្រព្រឹត្តអំពើបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមលោកឈនផាឡាត្រូវតុលាការកាត់ទោសឲ្យជាប់គុក5ឆ្នាំលោកផុនសផលត្រូវតឡាការកាត់ទោសឲ្យជាប់គុក1ឆ្នាំនិងពិន័យជាប្រាក់2លានរៀលសកម្មជន3រូបទៀតគឺលោកច័ន្ទធឿនជាសមាជិកសកម្មរបស់បណ្ដាញសហគមន៍ព្រៃឡង់នៅខេត្តកំពង់ធំនិងលោកខេមសុខីនិងលោកសូថាល់ជាសមាជិកបណ្ដាញសហគមន៍ព្រៃឡង់ខេត្តព្រះវិហារនៅពេលនេះពួកគាត់ស្ថិតនៅក្រៅឃុំក៏ប៉ុន្តែសុទ្ធតែកំពុងតែជាប់រឿងក្តីក្តាមនៅតឡាការអង្គការទាំងនេះបន្តថាសូម្បីតែក្រុមយុវជនសកម្មនៅក្នុងការចូលរួមការពារបរិស្ថានដែលត្រូវបានដោះលែងនាពេលថ្មីៗកន្លងមកនេះសុទ្ធតែស្ថិតក្រោមការទូតពិនិត្យតាមផ្លូវតុលាការដោយមិនទាន់មានការទម្លាក់ចោលរាល់ការចោទប្រកាន់នៅឡើយនិងរួមទាំងសកម្មជនសហគមន៍ដីធ្លីព្រៃឈើធនធានធម្មជាតិដូចជាសមាជិកសកម្មជនបណ្ដាញសហគមន៍ព្រៃឡង់នៅតាមបណ្ដាខេត្តនានាជាច្រើនអ្នកផ្សេងទៀតក៏ត្រូវរងការចោទប្រកាន់និងឃុំខ្លួនជាបន្តបន្ទាប់ក្រោយពួកគាត់ចូលរួមយ៉ាងសកម្មនៅក្នុងការអនុវត្តសិទ្ធិរបស់ខ្លួនដោយអហិង្សា
ปูกวัดสนาสมัยรัฐพิบาลที่เนี่ยสัตว์สไลพิบชิมูลทานไปตามรัฐธรรมนูญหนึ่งฉบับสัตว์มนุษย์อันตรายจีดนั่งเอาปูกวัดมีสไลพิบเป็นเล่งดับใบปูกวัดบานจุบจุ่มครัวซานั่งบานบรรทออรุ่มจำนายบำราในขนงกาช่วยกันการเงินสังคมปัจจุบันหนึ่งเตอร์อนาคตวัดชูอาซีสไลมันต้อนไอส้มกาบมพลูจุ่มเรืองนิพิตลากาหนึ่งประเทศอังกฤษในนวมปีรัฐพิบาลลบภายสิบพันบานในลายเตปัลลุนในสลับจิตติมตรัยในขนมคูบบูนชนำในการรุมลีกันแบบประชังเนื้อวิพีนโยบายทางคณะปะการอำนาจในแต่เหมือนไอ้สำหรับสมารดายความตรอปะนิบาลตาประกาไว้คละได้ทั่วไอเนี่ยความตรอคณะปะสังครูจีดในแต่สมสมานในคณะปะประชังประตูใบจีคณะปะการอำนาจคำรุมลีเจ้าแบบนี้สมลุนในเนียงร้องจำสลับสกเรียกาพื้นราชมีเรื่องนี้ในขนมกาบสายระบายยิงในเปลบนใต้เตียนนี้บัดส้มอกุลบอลลูนนิ่งจิตติมตรัยเงียบมาปวดมีลำปีการีรีดานในจุ่มเงยโควิดดับประบุนในไอปฏิกรรมปุจีเนี่ยสลับได้ทราบที่จุ่มเงยนิการปิดไข่ที่ดับรามคายวิจการมาสามมิ้งบานการลางดาวเตอร์ปีปอนปรมใบรอยจัดสปีเนี่ยหายกลายเป็นเนี่ยจุ่มเงยจุ่มนวลปรามเนี่ยเซนเตียบานสลับในครั้งนู้นมีบุญเนี่ยเหมือนบานจะวะสั่งจำนายอาการในฉลองทำไมเวงกระทรวงสุขาภิบาลประกาศทำมีน50 ปีเนี่ยได้เชื่อรัฐพอลบัญชีได้มาสิ้นปีสอดพีซีอ่อกับปนแต่ตัวเล็กนี้มันรบบรรจุลัตพอลได้เป็นนึกตามอุปกรณ์แต่ระหะหรือก็รับปิดแต่หนุ่มเต้ในทั้งไงมันสั่งเมนูได้การปุ่ยเชื่อตัวบ้านวะสร้างอัสตราเซเนกาเชียงใบแซนโดตามระยะยนกาโกวะนี่คือจะเลือกตีใบให้ได้การปุ่ยเชื่อตัวบ้านวะสร้างตามยนกาโกวะระบองกาสกปรกพิภพโลกนี่เกิดมาตรมทั้งไงที่ดับรามคายวิจการมันสั่งเมนูได้การปุ่ยเชื่อมีแนวการจมือโควิดดับประบุนจุดมวยแซนปีเมเนะนกน้องนกเนี่ยเชื่อสาสบายมีเชียงมวยแซนมวยเมเนะกระทรวงสุขาภิบาลประกาศทางเกิดมาตรมทั้งไงที่ดับบวนคายวิจการรัฐภิบาลบานจับสร้างจุนปัจจัยประวัติได้ครบอายุบานประมาณรับเลียนเนี้ยสำหรับโดสตีมวยหนึ่งเชียงประบุนเลียนประมวยแซนเนี้ยสำหรับโดสตีปีจำนายเอกมาหนึ่งอยู่ปัจจุบันได้มีอายุจับปีประมวยชนามดาวดับประปีชนามวิ้งกระทรวงบัญชีทัชจะวะสร้างบานเชียงใบเลียนประบุนแซนเนี่ยในครองจำนำเนี่ยได้เตรียมจับวะสร้างสรบจุดบุญเลียนเนี่ยบาลอนเนียนจิตเตมตรัยสมัติกจุมเนียนในมณฑีประชังบัลลบเครื่องเงียนบรรจุนคลวนจนจิตจันมันเนวัย50 ปีชั้นได้ปราลิขัดฉลองแดนสัญชาติแคนาดาเตอร์สลาดโมริทนีพนมเปิงแปะปอนหนึ่งการและซาตกหนึ่งดักจินจูนเครื่องเงียนฉลองแดนเชียง160 กิโลกรัมและตกในติตังใบกันลายเซ็งๆขึ้นในกรงพนมเปิงเครื่องเงียนได้อนาโทรบโอบานุเพจราอันเชียประเภทเอ็กซ์ตาซีมาซาเอ็กซ์ตาซีครามเอ็กซ์ตาซีครอบหนึ่งเกตามินอาเกสนองการรองในกบาลจีดตัวตู้บรรทุกบังกราบเครื่องเงินลงเหมาะจิตโตปราบชูอาซิสไรการปิดให้ติดรามคายวิจกาถ้าประพบเครื่องเงินนี่คือจันหมอกปีปฏิจันได้ลงกระตุ้นจนวิกช็อปให้พยาตามกรมหุ่นดักจินจูนเอ็กซ์เพรสตามเพลโกโจนมาการปุจีดับใบเตรียมบรรจุจันตามเพลตักเตอร์ปฏิทิใบเมียนจันไต้หวันออสเตรเลียหนึ่งอเมริกาลูกบรรทออทับปัจจุบันจนซองไซตระบันตลากาสำหรับคุมครุ่นเนื้อปุ้นธนีเกียร์ไพรซอต่อให้กลายปิดจอดประกันแปะปอนหนึ่งบัตรละเมื่อเครื่องเงียนลูกบรรจัดทับปัญหาเครื่องเงียนในกัมพูชีในชั้นปีปอนมาภัยมวยนี่คือการล้างใบดองเทียบหนึ่งชั้นก่อนลองเตยประเทศมาจับมันดลดำใบประชีพประวัติในการอาภิวัตลูกยงกับเองสังเกตเคยทับปัญหาเครื่องเงียนในบรรทออหัวโจลกัมพูชีนี่คือได้ทราบแต่การอนุวัตฉบับในตุนซอยหนึ่งมีนอำเภอปกระลุยได้ทั่วไอกรมชมุนจุนดอกเครื่องเงียนในแต่มีนสไลพิบไอทั่วจีวกรรมในบ้านลูกโยธาญาโถกู้แต่บรรทออสวายโรคเมจุนดอกเครื่องเงียนทมทมได้สมงอมและครัวในขนมประเทศหนึ่งกราประเทศมกนาตุตามฉบับไอข้างแต่บ้านดำใบบรรชบการนอมโจลหนึ่งใจใจเครื่องเงียนในตุ้ยแดงประเทศในครองระยะเปย์ประมวลแค่ชั้นปีปอนมาเผยมวยอาญาโทกัมพูชีบานคอดคลวนจนสังไซแปะปอนหนึ่งเครื่องเงียนจุดมวยเมินเนี่ยหนึ่งเครื่องเงียนสรบเชียงมวยป้อนกิโลกรัมในครองจำนำจนสังไซแต่งนี้มีมนุษย์เชียงประมวยปอนเนี่ยจวบแปะปอนหนึ่งกาช่วยดูเครื่องเงียนให้มนุษย์เชียงใบปอนเนี่ยรวมแต่งจนบอร์เตเชียงปีรอยเนี่ยเตี้ยแปะปอนหนึ่งกาปราประเครื่องเงียนบาลูนในสนับจิตติมตรัยปีกร้องปลายแปดไอ้นอประปุนจางสังกัดปลายแปดจวบชนะคะแนนปะสังครูจิตลกใจเวสนาได้กำปองแต่จวบคมในปุ่นตะเนียกีตะเปียงพลองจวบปรมแดนประเทศเวียดนามนู้ต้องแต่ไอ้ทาลุกใส่อันนัดสระนับประเดี๋ยวคลั่งกลายเปลือกเคยตะลาการะบอบกรงพนมเปิงดอนแลนสกามาจุนปะริธานหนึ่งสังคมหนึ่งสกามาจุนนโยบายจิตบรรทออบรรทออบ
មន្ត្រីសិទ្ធិមនុស្សនៅតែយល់ថាការចាប់ខ្លួនលោកចៅវាសនាគឺជាការធ្វើទុកបុកម្នេញផ្នែកនយោបាយនិងស្នើសុំឲ្យតុលាការដោះលែងលោកនិងសកម្មជនដទៃទៀតឲ្យមានសេរីភាពឡើងវិញដើម្បីបន្ធូរបន្ថយស្ថានភាពនយោបាយបាទលោកជាតិចំណានរាយការណ៍ជុំវិញព័ត៌មាននេះសេចក្តីសកម្មជនប្រជាក្រុងប៉ោយប៉ែតបន្តរិះគន់តុលាការរបបក្រុងភ្នំពេញដែលបន្តឃុំខ្លួនប្តីលោកស្រីក្នុងពន្ធនាគារដោយអយុត្តិធម៌នេះថាជាការធ្វើបាបប្រជាពលរដ្ឋស្លូតត្រង់ដែលមាននិន្នាការផ្ទុយពីរដ្ឋាភិបាលប្រពន្ធលោកចៅវាសនាគឺលោកស្រីវង្សកំហុងប្រាប់វិសុអេស៊ីសរ៉ៃនៅថ្ងៃទី15ខែវិច្ឆិកាថាប្តីរបស់លោកស្រីជាមនុស្សស្អាតស្អំដែលតែងតែធ្វើការងារដើម្បីប្រយោជន៍រួមក្នុងសង្គមដែលតុលាការគួរតែដោះលែងលោកចៅវាសនាតាំងពីដំបូងដោយមិនត្រូវដាក់ឃុំលោកមកដល់ពេលនេះនោះឡើយលោកស្រីចាត់ទុកការដែលតុលាការបន្តឃុំខ្លួនប្តីលោកស្រីដោយអយុត្តិធម៌បែបនេះថាជាការបោះសម្អាតសម្លេងប្រជាធិបតេយ្យដែលជាឆ្អឹងតតឹងគររបស់រដ្ឋាភិបាលលោកស្រីបញ្ជាក់ថាការធ្វើបែបនេះគឺជាការធ្វើឲ្យគ្រួសារគាត់កាន់តែឈឺចាប់ខ្លាំងនិងមើលឃើញកាន់តែច្បាស់ពីទង្វើអាក្រក់របស់រដ្ឋាភិបាលរបបឯកបកខ្ញុំអាណិតគាត់ណាដេកយប់អត់ចង់លក់ទេពីព្រោះនឹកឃើញដេកពពបាកអូបចុកពពបាកទីថាយើងមិនខុសអីធ្វើទៅជាខុសពេលឡើងតារាការខ្ញុំនិយាយតាមធម៌ព្រះទៅយើងធ្វើល្អបានល្អប៉ុន្តែណាឯងធ្វើលើគ្រួសារខ្ញុំប៉ុណ្ណឹងអញ្ចឹងណាថ្ងៃក្រោយថ្ងៃមុខគ្រួសារណាឯងវិញណាឯងឈឺចាក់លើនឹងទៀតហេតុអីអាខុសក៏ធ្វើត្រូវអាត្រូវក៏ធ្វើខុសអីព្រះពេញដេកគ្រួសារខ្ញុំមកកាត់5ឆ្នាំតាមបំងមានចុះអត់ទោះគេ5ឆ្នាំលើកតោលើកមកចលិចកើតនោះសល់2ឆ្នាំឬ1ឆ្នាំជាងអីខ្ញុំមិនដឹងទេប៉ុន្តែគ្រួសារខ្ញុំហេតុអីធ្វើដល់ថ្នាក់យ៉ាងហ្នឹងខ្ញុំថាមិនអីទេឲ្យតែកាត់ស៊ូបានឈឺជាអីខ្ញុំចេញលុយចេញកាក់មើលការលើកឡើងនេះធ្វើឡើងក្រោយពេលដែលលោកស្រីសង្កេតឃើញថាតុលាការក្រុងភ្នំពេញបានដោះលែងសកម្មជនបរិស្ថានសកម្មជនសង្គមនិងសកម្មជននយោបាយជាច្រើនអ្នកចេញពីពន្ធនាគារជាបន្តបន្ទាប់ការដោះលែងនេះដោយអ្នកខ្លះបានអនុវត្តទោសគ្រប់ចំនួននិងអ្នកខ្លះទៀតត្រូវដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នដោយមានភ្ជាប់លក្ខខណ្ឌតឹងរឹងជាច្រើនដូចជាជួនដំណឹងដល់ព្រះរាជអាជ្ញាប្រសិនបើចង់ចេញទៅក្រៅប្រទេសផ្លាស់ប្ដូរទីលំនៅនិងត្រូវបង្ហាញមុខទៅសមត្ថកិច្ចជារៀងរាល់ខែព្រមទាំងមិនអោយតាក់ទងអ្នកដែលមានសំណុំរឿងជាមួយគ្នាជាដើមចំណែកប្តីរបស់លោកស្រីតុលាការមិនបានដោះលែងឲ្យមានសេរីភាពនោះទេបើទោះបីជាលោកជាប់ពន្ធនាគារដោយអយុត្តិធម៌អស់រយៈពេល5ឆ្នាំហើយក្តីវិសុអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងយុត្តិធម៌ដើម្បីសូមអត្ថាធិប្បាយជុំវិញការលើកឡើងនេះបានទេនៅថ្ងៃទី15ខែវិច្ឆិកាដោយទូរស័ព្ទជួលពមៀនអ្នកទទួលប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុខអេសានប្រាប់វិសុអាស៊ីសេរីថារដ្ឋាភិបាលដែលដឹកនាំដោយគណៈប្រជាជនកម្ពុជាមិនអាចលូកដៃលើរឿងនេះបានទេពីព្រោះលោកថាការបន្តគុំខ្លួនលោកចៅវាសនានិងសកម្មជនបកប្រឆាំងនេះជាសិទ្ធិរបស់តុលាការបន្ថែមពីនេះលោកតែងតែអះអាងដដែលៗដោយពេលមុនថាតុលាការបន្តគុំខ្លួនពួកគេជារឿងត្រឹមត្រូវដែលលោកចោទថាសកម្មជនបកប្រឆាំងទាំងនោះបានប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរអានឹងតែថាយល់ឃើញថាផ្ទាល់ខ្លួនទេអ្នកដែលធ្វើខុសហើយមិនទទួលស្គាល់ថាខុសតុលាការគេមានគេហៅថាឯកសារគេមានភស្តុតាងគេមានវិរុទ្ធភាពហើយស្ថានទម្ងន់ទោសយ៉ាងម៉េចគេកាត់ទៅតាមគោលការណ៍ច្បាប់ហ្នឹងអាហ្នឹងបើវាត្រូវចោលលួចចាប់បាននឹងមុខហើយនឹងនៅថាអត់លួចទេគាត់ក៏មានភស្តុតាងមានទីត្រឹមត្រូវបានប្រកែកដែរកើតអាហ្នឹងរឿងទៅប៉ុណ្ណឹងទោះជាយ៉ាងណាប្រធានសមាគមការពារសិទ្ធិមនុស្សអត់ហុកលោកនីសុខានៅតែយល់ថាការចាប់ខ្លួនលោកចៅវាសនាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយពីព្រោះលោកមើលឃើញថាមន្ត្រីបកប្រឆាំងរូបនេះមិនបានប្រព្រឹត្តខុសច្បាប់អ្វីឡើយមន្ត្រីសិទ្ធិមនុស្សរូបនេះស្នើឲ្យតុលាការដោះលែងលោកចៅវាសនានិងសកម្មជនបកប្រឆាំងទាំងអស់ដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារឲ្យមានសេរីភាពឡើងវិញដើម្បីបន្ធូរបន្ថយស្ថានភាពនយោបាយនៅកម្ពុជាដូចខ្ញុំបានលើកខាងដើមថារដ្ឋាភិបាលគួរតែរួតរះក្នុងការបង្ខំអេរីយ៉ាបតឲ្យមតិជាតិអន្តរជាតិមើលឃើញអំពីការឆន្ទៈរបស់រដ្ឋាភិបាលក្នុងការសម្របសម្រួលបញ្ហានយោបាយដើម្បីឈានទៅរៀបចំការបោះឆ្នោតមួយឲ្យមានការចូលរួមត្រឹមត្រូវបាទនេះរឿងដែលសំខាន់បាទលោកចៅវាសនាគឺជាចៅសង្កាត់ប៉ោយប៉ែតជាប់ឆ្នោតគណៈបកសង្គ្រោះជាតិដែលមានដើមកំណើតជាខ្មែរក្រោមក្នុងវ័យ57ឆ្នាំលោកគឺជាមន្ត្រីបកប្រឆាំងទី1ដែលជាប់ពន្ធនាគារយូរជាងគេដោយសាលាដំបងខេត្តបន្ទាយមានជ័យបានផ្តន្ទាទោសលោកឲ្យជាប់ពន្ធនាគាររយៈពេល5ឆ្នាំក្រុមបទចោតប្រក annt គឺញុះញង់ឲ្យប្រៅអំពើហិង្សាមានស្ថានទម្ងន់ទោសពាក់ព័ន្ធនឹងរឿងចោះមើលកម្មករអូររទេះតវ៉ានៅក្រុងប៉ោយប៉ែតលោកបានជាប់ឃុំក្នុងពន្ធនាគារខេត្តបន្ទាយមានជ័យតាំងពីដើមឆ្នាំ2017ប៉ុន្តែនៅចុងខែវិច្ឆិកាឆ្នាំ2020អាជ្ញាធរបានបញ្ជូនលោកចៅវាសនាទៅឃុំខ្លួននៅពន្ធនាគារត្រពាំង plong រហូតមកដល់ពេលនេះចាស់សង្កាត់ប៉ោយប៉ែតគណៈបកសង្គ្រោះជាតិជាប់ឆ្នោតរូបនេះបានអនុវត្តទោសជិត5ឆ្នាំហើយពលគឺនឹងគ្រប់កំណត់ទោសនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2022ខាងមុខខ្ញុំបាទជាចំណាន Visual Assistant ពីរដ្ឋធានី Washington
បាទលោកនាងជាទីមេត្រីលោកនាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអេស៊ីសរ៉ៃជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងក្លាថែមទៀតនៅក្នុងការស្វែងរកនិងផ្តល់ព័ត៌មានជូនលោកនាងមានអ្នកស្ដាប់អ្នកទេសនាកាន់តែច្រើនកាន់តែធ្វើយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៅទៀតយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬក៏ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនសូមអរគុណបលរនាងជាទីមេត្រីក្រុមតំណាងប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងសាងសង់ពលានយន្តហោះភ្នំពេញអន្តរជាតិថ្មីនៅឯស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដាក់ញត្តិស្នើសុំកិច្ចអន្តរាគមន៍និងដំណោះស្រាយពីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់នៅក្នុងវិវាទដីធ្លីមួយជាមួយនឹងក្រុមហ៊ុន OCIC របស់អង្គការពងខៀវសែអង្គការសង្គមស៊ីវិលរំពឹងថាក្រសួងដែនដីនឹងដោះស្រាយបញ្ចប់ចំនួននេះដោយធ្វើការសម្របសម្រួលភាគីទាំងពីរតាក់ទងទៅនឹងការកំណត់តម្លៃដីសមរម្យមួយលោកលេងម៉ាលីមានសេចក្តីរាយការណ៍ជំនួយព័ត៌មាននេះក្រមពលរដ្ឋនៅភូមិកំពង់តឡុងឃុំបឹងខ្យាងដែលមានចំនួនដីធ្លីដ៏ចម្រុងចម្រាសជាមួយអង្គការពងខៀវសែនាំគ្នាស្វែងរកដំណោះស្រាយពីរដ្ឋមន្ត្រីក្រសួងដែនដីលោកជាសុផារ៉ានៅថ្ងៃទី15វិច្ឆិកាបន្ទាប់ពីពួកគាត់អស់ជំនឿលើយន្តការដោះស្រាយទំនាស់ពីអាជ្ញាធរខេត្តកណ្ដាលតំណាងពលរដ្ឋលោកស្រីខឹមម៉ាលីថ្លែងថាពលរដ្ឋនៅមិនទាន់ឃើញដំណោះស្រាយណាមួយដែលឲ្យពលរដ្ឋម្ចាស់ដីអាចទទួលយកបាននោះទេក្នុងរយៈពេល4ឆ្នាំមកនេះក្រៅពីខាងក្រុមហ៊ុននិងអាជ្ញាធរកំណត់តម្លៃដី1ម៉ែត្រការ៉េ8ដុល្លារដដែលឲ្យពលរដ្ឋគណៈតម្លៃដីបច្ចុប្បន្នចាប់ពី80ទៅ100ដុល្លារក្នុង1ម៉ែត្រការ៉េលោកស្រីបន្តថាតម្លៃដីដែលពលរដ្ឋចង់បានពីភាគីក្រុមហ៊ុនគឺ80ដុល្លារក្នុង1ម៉ែត្រការ៉េឬអាចចរចាក្នុងតម្លៃសមរម្យណាមួយដើម្បីឲ្យពួកគាត់អាចទៅរកទិញដីនិងសង់ផ្ទះសម្បែងនៅទីតាំងថ្មីបានតំណាងពលរដ្ឋរូបនេះស្នើសុំក្រសួងដែនដីឲ្យពន្យារដំណោះស្រាយក្នុងរឿងនេះដើម្បីកុំឲ្យរាំងស្ទះដល់ការអភិវឌ្ឍវិលយន្តហោះថ្មីរបស់រដ្ឋាភិបាលតាំងពីការខ្ញុំរត់គេចចេញពីផ្ទះរហូតមកដល់ឥឡូវនេះខ្ញុំមិនដែលមានការដេកលក់ទេខ្ញុំព្រួយបារម្ភថាលោកមិនខ្ញុំអស់តដីសេតែដល់ពេលកន្លងណាមកដល់ដីផ្ទះខ្ញុំទៀតកូនខ្ញុំទូចទូចហើយខ្ញុំមិនសិតទៅជាពាក់រត់ធ្លាប់ទៅធ្វើសែមួយឆ្នាំ2 3ដងយកមកគត់គង់កូនហ៊ានដោះស្រាយសងរត់តែឥឡូវនេះរយៈពេល4ឆ្នាំនេះខ្ញុំមិនដែលបានធ្វើសែទេបងហើយសុំបើកាលមុននឹកឃើញថាអស់ចាស់ដីសេដែលធ្វើសំណង់ឬធ្វើរោងចក្រចាស់ណាឲ្យនៅលំនៅឋានបងឥឡូវគាត់មកទៀតសង្កាត់តាំងលំនៅឋានរបស់ពួកខ្ញុំទៀតអញ្ចឹងពួកខ្ញុំអត់មានដែលមានការសុខចិត្តទេបបាក់ចិត្តហើយចឹងក៏សុំសំណុំពរឲ្យសម្ដេចពុកនឹងឲ្យសម្ដេចហ៊ុនសែននឹងក្រសួងដែនដីនឹងជួយរកយុត្តិធម៌ឲ្យប្រជាជនផងវិទ្យុអស៊ីសេរីមិនអាចសុំការឆ្លើយតបរឿងនេះពីរដ្ឋលេខាធិការទទួលបន្ទុកដោះស្រាយទំនាស់ដីធ្លីនៃក្រសួងដែនដីលោកទេពធនបានទេនៅថ្ងៃទី15វិច្ឆិកាដោយសារទូរស័ព្ទហៅចូលតែត្រូវលោកចុចផ្ដាច់វិញតើតើនឹងរឿងនេះអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតមានប្រសាសន៍ថាដំណោះនេះអាចបញ្ចប់ទៅបានប្រសិនបើក្រសួងមានឆន្ទៈព្យាយាមរកដំណោះស្រាយជូនពលរដ្ឋតាមរយៈយន្តការសម្របសម្រួលនិងពិភាក្សាគ្នារវាងក្រុមហ៊ុនជាមួយពលរដ្ឋក្នុងការកំណត់តម្លៃដីសមរម្យណាមួយដែលភាគីទាំងពីរអាចទទួលយកបានហើយឥឡូវហ្នឹងតាមស្ដាប់ទៅមិនមែនតែសម្រាប់ដីស្រែគាត់ហ្នឹងទេសូម្បីតែនៅដីភូមិរបស់គាត់ហ្នឹងក៏មានដែនក្រុមហ៊ុនចុះវោះវែងអីអញ្ចឹងគាត់កំពុងតែមានការព្រួយបារម្ភជាបន្តបន្ទាប់ណាយើងឃើញថាដែនក្រុមហ៊ុនជាក្រសួងធ្វើការសម្របសម្រួលជាមួយនឹងក្រុមហ៊ុនឲ្យឡើងតម្លៃជាងហ្នឹងទៅហើយខាងសហគមន៍ហ្នឹងបើសិនជាគាត់ដែនមានការសម្បទានខ្លះអញ្ចឹងទៅអាហ្នឹងយើងអាចដោះស្រាយបានខ្លះហើយប៉ុន្តែបើសិនជានៅអញ្ចឹងទៅពួកគាត់ប្រហែលជាស្មោះស្ម័គ្រមួយរយៈហ្នឹងហើយបន្ទាប់មកពួកគាត់នឹងតែអាចធ្វើការបន្តមានការដំណោះស្រាយមកអន្តរជាតិជាមួយគាត់ណាជុំវិញរឿងនេះអាជ្ញាធរខេត្តកណ្ដាលធ្លាប់អះអាងថារដ្ឋាភិបាលមិនមានគោលនយោបាយថ្មីដោះស្រាយវិវាទនេះទេក្រៅពីជំរឿះដូចដែលបានផ្ដល់ជូនពលរដ្ឋកន្លងមកគឺពលរដ្ឋអាចលក់ដីឲ្យក្រុមហ៊ុន1ម៉ែត្រការ៉េតម្លៃ8ដុល្លារឬដោះដូរដីទៅទីតាំងផ្សេងអភិបាលខេត្តកណ្ដាលលោកគង់សុភ័ណ្ឌធ្លាប់ប្រាប់វិទ្យុអស៊ីសេរីថាការកំណត់តម្លៃដី1ម៉ែត្រការ៉េ8ដុល្លារនោះគឺផ្អែកទៅតាមការវិយតម្លៃមុនគម្រោងវិលយន្តហោះថ្មីចាប់ផ្ដើមសាងសង់លោកទទួលស្គាល់ថា
តម្លៃដីនេះដែលធ្វើឲ្យពលរដ្ឋមួយចំនួនមិនព្រមទទួលយកហើយបន្តការតវ៉ារហូតមកដល់ពេលបច្ចុប្បន្នអភិបាលខេត្តរូបនេះស្នើដល់ពលរដ្ឋឲ្យចូលរួមអភិវឌ្ឍគម្រោងនេះទាំងអស់គ្នាដើម្បីបានជាប្រយោជន៍ទៅថ្ងៃអនាគតគូការដែលដល់ឲ្យនោះមុនការសាងសង់ពលាន8ដុល្លារក្នុង1ម៉ែត្រការ៉េប៉ុន្តែការមិនទាន់ទទួលយកវាអូវឡាយពេលហើយដីក៏វាប្រែប្រួលខ្លះហើយគឺទីការដូរដីការដូរដីមហតាទល់នឹងមហតាវិញដែលខុសទីតាំងដែលរដ្ឋកំពុងតែចាំបាច់ណាស់ការកសាងពលានដើម្បីអភិវឌ្ឍសក្តានុពលទូទាំងប្រទេសហើយក្នុងនោះក៏ដូរដីមហតាជាងដែលវាឆ្ងាយពីទីតាំងដែលស្រុករបស់គោដៅដីរបស់គាត់បន្តិចហើយមានគោការអញ្ចឹងណាហើយជាការដែលឡើងឲ្យយ៉ាងណានោះគឺថាដូចជាមិនដែលមានគោការណាមួយថ្មីទេកាលពីខែកញ្ញាកន្លងទៅទំនាស់ដីធ្លីនៅតំបន់វាលយន្តហោះថ្មីនេះបានឈានដល់ការចាប់ឃុំខ្លួនពលរដ្ឋ9នាក់ក្រោយពីហេតុការប្រើអំពើហិង្សាដាក់គ្នាទៅវិញទៅមករវាងប្រជាពលរដ្ឋនិងកម្លាំងសមត្ថកិច្ចរាប់រយនាក់ដែលត្រូវបានដាក់ពង្រាយបិទផ្លូវរាំងអ្នកភូមិមិនឲ្យចូលទៅមើលដីស្រែរបស់ពួកគាត់10ថ្ងៃក្រោយមកតុលាការក៏បានដោះលែងពលរដ្ឋទាំងនោះវិញនៅពេលសាច់ញាតិពួកគេធ្វើលិខិតសុំទោសអភិបាលខេត្តកណ្ដាលគឺលោកគង់សុផាន់ចំនួនដីធ្លីរវាងក្រុមហ៊ុន OCIC របស់អង្គការពងខៀវខ្សែជាមួយនឹងប្រជាពលរដ្ឋសរុបជាង300គ្រួសារនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបានអូសបន្លាយជាង3ឆ្នាំមកហើយដោយពលរដ្ឋមិនព្រមទទួលយកសំណងដែលអាជ្ញាធរផ្ដល់ឲ្យចន្លោះពី3ដុល្លារទៅ8ដុល្លារក្នុងដី1ម៉ែត្រការ៉េក្រុមហ៊ុនសជីវកម្មវិនិយោគក្រៅប្រទេសកម្ពុជាហៅកាត់ថា OCIC របស់លោកពងខៀវខ្សែដែលជាអ្នកជំនួញស្និទ្ធនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលបានសិទ្ធិសាងសង់វាលយន្តហោះខ្នាតអន្តរជាតិមួយនៅទីនោះតាមគម្រោងក្រុមហ៊ុននឹងសាងសង់រួចរាល់នៅឆ្នាំ2023វាលយន្តហោះអន្តរជាតិថ្មីនេះវិនិយោគក្នុងទឹកប្រាក់ប្រមាណជាង 1,500 លានដុល្លារលើផ្ទៃដីជិត 3,000 ហិកតាក្រុមអង្គការសង្គមស៊ីវិលស្នើឲ្យមានការជួបចរចាគ្នាពីគ្រប់ភាគីដើម្បីដោះស្រាយវិវាទនេះដោយអហិង្សានិងឈរលើគោលការណ៍ច្បាប់ដើម្បីធានាដល់សិទ្ធិម្ចាស់ដីនិងសំណងសមរម្យដល់សហគមន៍ដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍនេះមាត្រា22នៃច្បាប់អសាមិកចែងថាប្រាក់សំណងដែលត្រូវផ្ដល់ឲ្យម្ចាស់អចលនវត្ថុម្ចាស់កម្មសិទ្ធិត្រូវគិតបានតម្លៃទីផ្សារឬថ្លៃចំនួននៅកាលបរិច្ឆេទនៃការចេញសេចក្តីប្រកាសស្ដីអំពីគម្រោងអសាមិកបន្ថែមលើនេះមាត្រា44នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាចែងថាកម្មសិទ្ធិឯកជនស្របច្បាប់ស្ថិតនៅក្រោមការគាំពៀរនៃច្បាប់ហើយដែលនឹងដកហូតសិទ្ធិពីជនណាមួយនោះលុះត្រាតែប្រយោជន៍សាធារណៈត្រូវបានធ្វើក្នុងករណីដែលច្បាប់បានអនុញ្ញាតទុកហើយត្រូវផ្ដល់សំណងជាមុនដោយសមរម្យនិងយុត្តិធម៌ខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីពីខេត្តតាកែវឯណោះក្រុមអាជីវករផ្សារធំខេត្តនេះតវ៉ាទាមទារឲ្យអាជ្ញាធរលុបចោលគម្រោងសាងសង់ផ្សារថ្មីកាលពីព្រឹកថ្ងៃទី15ខែវិច្ឆិកាម្សិលមិញក្រុមអាជីវករជិត1000នាក់បានហែកបួនចេញពីផ្សារធំតាកែវឆ្ពោះទៅសាលាខេត្តដើម្បីស្នើឲ្យអាជ្ញាធរដោះស្រាយបញ្ហានេះអាជីវករលក់ត្រីម្នាក់ឈ្មោះលោកស្រីផូស៊ីណាតបានអះអាងថាមូលហេតុដែលក្រុមអាជីវករទាំងអស់មិនចង់ឲ្យអាជ្ញាធររុះរើផ្សារក៏ព្រោះតែផ្សារនេះទើបតែសាងសង់រួចថ្មីថ្មីដែលនៅមានសភាពអភិបស្រស់ស្អាតមានអនាម័យនិងសណ្ដាប់ធ្នាប់ល្អស្រាប់ទៅហើយដូច្នេះវាពុំមានភាពចាំបាច់អ្វីនៅក្នុងការរុះរើវាឡើងវិញនោះឡើយម្យ៉ាងវិញទៀតក្រុមអាជីវករសុទ្ធតែជួបការលំបាកខ្លាំងផ្នែកជីវភាពនៅពេលនេះក្នុងផ្សារតកែវទាំងមូលហ្នឹងម្នាក់ម្នាក់សុទ្ធតែជាប្រាក់លុយធនាគារលុយអង្គការគឺ 99% ហើយហើយបើគាត់មានការរុះរើផ្សារពួកខ្ញុំនឹងពិបាកដូចសម្រាប់ពួកខ្ញុំទាំងរស់អញ្ចឹងអាជីវករមួយរូបទៀតលោកស្រីអ៊ំវណ្ណាអះអាងស្រដៀងគ្នានេះដែរថាអាជីវករមានបញ្ហាអាជីវករគ្រប់គ្នាសិតតែចង់ខ្វាយធនហើយពួកអីកូវីដហ្នឹងលក់អីក៏មិនដាច់ដែរបានតិចតួចចាយផងកូនរៀនផងអីនឹងបងរត់ផងអាជីវករទាំងពីររូបខាងលើបានឲ្យដឹងបន្ថែមដូចគ្នានេះទៀតថាពួកគាត់មិនត្រូវការសំណងអ្វីទាំងអស់ដោយស្នើសុំរក្សាតែរូបរាងផ្សារឲ្យនៅដូចស្ថានភាពបច្ចុប្បន្នគឺគ្រប់គ្រាន់ណាស់ទៅហើយក៏ប៉ុន្តែបើអាជ្ញាធរមិនដោះស្រាយជូនពួកគាត់ទេក្រុមអាជីវករទាំងអស់នឹងនៅតែបន្តការទាមទារតវ៉ារហូតទៅបាទទោះបីជាយ៉ាងនេះក្តីពេលនេះអភិបាលខេត្តលោកអ៊ូចភាបានសន្យានឹងក្រុមអាជីវករនៅផ្សារធំតាកែវថានឹងបញ្ឈប់ការសាងសង់នេះតែក៏នឹងជូនដំណឹងទៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសិនដើម្បីពិនិត្យសម្រេច
បាទលោកនាងជាទីមេត្រីគិតមកត្រឹមថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2021នេះមានរយៈពេល4ឆ្នាំទៅហើយក្រោយពីតុលាការកំពូលរំលាយគណៈបក្សសង្គ្រោះជាតិក្រោមហេតុផលចោតប្រកាន់ថាមានដឹកនាំគណៈបក្សប្រឆាំងធំជាងគេមួយនេះត្រូវរើគ្នាជាមួយនឹងសហរដ្ឋអាមេរិកប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលក៏ប៉ុន្តែមជ្ឈដ្ឋានជាតិនិងអន្តរជាតិជាទូទៅមិនទទួលយកការចោតប្រកាន់នោះទេអ្នកវិភាគស្ថានភាពសង្គមនិងនយោបាយកម្ពុជាសង្កេតឃើញថាបើទោះបីជាតួខ្លួនគណៈបក្សសង្គ្រោះជាតិត្រូវបានសម្លាប់កាលពី4ឆ្នាំមុនហើយក្តីក៏ប្រលឹងនឹងស្មារតីនៃអ្នកគាំទ្រភាគច្រើននៃគណៈបក្សនេះនៅតែរស់នៅឡើយនៅក្នុងខួប4ឆ្នាំនៃការរំលាយគណៈបក្សសង្គ្រោះជាតិនេះលោកជីវិតាមានសេចក្តីរាយការណ៍ពិស្ដារមួយជុំវិញរឿងនេះ4ឆ្នាំក្រោយគណៈបក្សរបស់ខ្លួនត្រូវបានរំលាយតាមអំណាចសាលាដីកាតុលាការកំពូលសកម្មជននិងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិភាគច្រើននៅតែមិនបោះបង់ចោលគណៈបក្សដែលខ្លួនពេញចិត្តមួយនេះបើទោះជាអ្នកខ្លះរងការធ្វើទុកបុកម្នេញរហូតដល់ចាប់ដាក់ពន្ធនាគារក៏ដោយចោះពួកគេភាគច្រើននៅតែបង្ហាញទឹកចិត្តក្លៀវក្លាស្វាហាប់ក្នុងការបន្តជួយគណៈបក្សឲ្យមានជីវិតឡើងវិញក្នុងទ្រង់ទ្រាយណាមួយអ្នកខ្លាំមើលនយោបាយកម្ពុជាយល់ថាគណៈបក្សកាន់អំណាចអាចសម្លាប់គណៈបក្សសង្គ្រោះជាតិបានតែរូបរាងប៉ុណ្ណោះប៉ុន្តែដួងព្រលឹងរបស់អ្នកគាំទ្រនៅតែគាំទ្រគណៈបក្សនេះដដែលអ្នកវិភាគនយោបាយបណ្ឌិតឡៅម៉ុងហៃបញ្ជាក់ថាកិច្ចប្រឹងប្រែងកម្ចាត់គណៈបក្សសង្គ្រោះជាតិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនបានសម្រេចជោគជ័យទាំងស្រុងនោះទេគាត់បានប្រកាសជាសាធារណៈថាខាងគាត់គឺបានកាត់ក្បាលនិងរំលាយដងខ្លួនគណៈបក្សសង្គ្រោះអស់ហើយកាត់ក្បាលវាខ្លួនបានមែនក៏ប៉ុន្តែព្រលឹងស្មារតីសង្គ្រោះគឺដូចជាមិនបាត់បង់ស្នាទេបាទមិនរលាយមិនថាប់សូន្យបាទតែនៅតែរស់រវើកជាក់ស្ដែងគឺខាងអន្តរជាតិគេនៅតែទទួលស្គាល់ឯកឧត្តមកឹមសុខាជាប្រធានគណៈបកណាប្រចាំហើយអ្នកការទូតគេតែងតែមកជួបកឹមសុខាជារឿយរឿយហើយម្យ៉ាងទៀតគឺតែកម្មភាពរបស់ប្រធានចាស់គឺឯកឧត្តមសំរងស៊ីគាត់នៅតែសកម្មក្នុងរយៈពេល4ឆ្នាំចាប់តាំងពីតុលាការកំពូលរំលាយគណៈបកសង្គោះជាតិមកជាងហោចណាស់មានមន្ត្រីសកម្មជននិងអ្នកគាំទ្រគណៈបកនេះចំនួនជាង100នាក់ត្រូវតុលាការក្រុងភ្នំពេញចាប់ដាក់ពន្ធនាគារនិងចោទប្រកាន់ពីបទរួមគំនិតក្បត់និងញុះញង់ខណៈសកម្មជនជាង30នាក់ផ្សេងទៀតត្រូវបានជន់មិនស្គាល់មុខលោកវាយប្រហារឲ្យរបួសធ្ងន់ស្រាលថ្មីបើរងការធ្វើទុកបុកម្នេញបែបនេះក្តីអ្នកគាំទ្រគណៈបកសង្គ្រោះជាតិភាគច្រើនមិនបានរត់ទៅចូលគណៈបកកាន់អំណាចនោះទេលើសពីនេះអ្នកខ្លះក្រោយពេលចេញពីពន្ធនាគារពួកគេមិនត្រឹមតែមិនបាក់ស្បាតប៉ុណ្ណោះទេប៉ុន្តែថែមទាំងបង្ហាញទឹកចិត្តនិងស្មារតីរឹងមាំបដិញ្ញាបន្តសកម្មភាពតស៊ូមតិដើម្បីសេរីភាពនិងប្រជាធិបតេយ្យទៀតផងជាក់ស្ដែងមេដឹកនាំសហជីពនិងជាអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិលោករងឈុនដែលបានជាប់ពន្ធនាគារ2ដងដោយសារនិយាយពីបញ្ហាព្រំដែនកម្ពុជាវៀតណាមនោះក្រោយចេញពីពន្ធនាគារភ្លាមៗកាលពីថ្ងៃទី12ខែវិច្ឆិកាក៏អំពាវនាវដល់យុវជនខ្មែរកុំឲ្យខ្លាចពន្ធនាគារឈរនៅពីមុខគុកព្រៃសចោមរោមទៅដោយអ្នកគាំទ្រនិងអ្នកសារព័ត៌មានលោករងឈុនក្រោយពីជាប់ពន្ធនាគារជាង15ខែមកនោះរិះគន់ប្រព័ន្ធតុលាការនិងពន្ធនាគារថាគ្រាន់តែជាឧបករណ៍នយោបាយរបស់អ្នកកាន់អំណាចតែប៉ុណ្ណោះពន្ធនាគារនេះមិនអាចបំបាក់ស្មារតីយុវជនបងប្អូនជនរួមជាតិបានទេពន្ធនាគារគ្រាន់តែជាទីមើលសម្រាប់ប្រជាពលរដ្ឋខ្មែរទេដូច្នេះបងប្អូនទាំងអស់គ្នាឈប់ខ្លាចពន្ធនាគារទៅវាជាទីមើលអត់ខ្លាចពេលយើងឈប់ខ្លាចពេលនោះហើយគេឡើងចាប់យើងហើយបងប្អូនយើងត្រូវតែក្លាហានទាំងអស់គ្នាដើម្បីសេរីភាពយើងដើម្បីសិទ្ធិរបស់យើងដើម្បីប្រជាធិបតេយ្យរបស់យើងនៅកម្ពុជាយើងត្រូវតែបន្តដំណើរបេសកកម្មបន្តទៅទៀតបងប្អូនក្រៅពីមានមុខងារជាប្រធានសហជីពហើយនោះលោករងឈុនគឺជាអតីតគ្រូបង្រៀននិងជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតតំណាងឲ្យគណៈបក្សសង្គ្រោះជាតិលោកបានតវ៉ាប្រឆាំងនឹងការរំលាយគណៈបក្សសង្គ្រោះជាតិដោយការលាលែងចេញពីសមាជិកភាពគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលនៅទីនោះលោកមានងារជាឯកឧត្តមសកម្មជនគណៈបក្សសង្គ្រោះជាតិម្នាក់ទៀតដែលធ្លាប់ជាប់ពន្ធនាគារដែរនោះឲ្យដឹងថា
ទោះស្ថិតក្នុងកលតិសៈណាក៏ដោយចុះក៏លោកនៅតែគ្រប់គ្រងគណៈបកសង្គ្រោះជាតិដដែលលោកគៀវិសាលដែលបានជាប់ពន្ធនាគារចំនួន1ឆ្នាំដោយសារគ្រប់គ្រងគម្រោងមិត្តភូមិនិវត្តរបស់ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរង្ស៊ីយល់ថាប្រសិនបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសំរង្ស៊ីចាប់ដៃសម្រុះសម្រួលគ្នាដើម្បីកសាងជាតិរួមគ្នានោះវាពិតជាប្រសើរណាស់សម្រាប់មិត្តភូមិកម្ពុជាក្នុងនាមខ្ញុំជាសកម្មជនជាអតីតសមាជិកគណៈបកប្រជាជាតិផ្សេងគឺការដឹកនាំរបស់លោកប្រធានសមស៊ីគឺមិនអាចបោះបង់គាត់ចោលបានទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកប្រធានសមស៊ីគឺជាដៃគូអភិវឌ្ឍប្រទេសជាតិនិងស្វែងរកអត្ថប្រយោជន៍ដល់ជាតិទាំងពីរនេះខ្ញុំមិនថាអ្នកណាអន់ជាងណាទេបណ្ឌិតឡៅម៉ុងហៃមានប្រសាសន៍ថាហេតុដែលពួកអ្នកគាំទ្រគណៈបកសង្គ្រោះជាតិទាំងនោះនៅតែក្លាហានមិនខ្លាចមិនបាក់ស្បាតនោះពីព្រោះពួកគេយល់ថាគណៈបកសង្គ្រោះជាតិមិនបានប្រព្រឹត្តកំហុសហើយពួកគេទៀតសោតមិនបានល្មើសនឹងច្បាប់អ្វីឡើយបណ្ឌិតឡៅម៉ុងហៃបញ្ជាក់ថាផ្ទុយទៅវិញគណៈបកសង្គ្រោះជាតិគឺជាជនរងគ្រោះនៃការបំពានរដ្ឋធម្មនុញ្ញរបស់បកកាន់អំណាចក្រោយពីតុលាការកំពូលរំលាយគណៈបកសង្គ្រោះជាតិគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានដកហូតអាសនៈសភាតំណាងរាស្ត្ររបស់គណៈបកនេះទាំងអស់គឺចំនួន55កៅអីទៅចែកឲ្យគណៈបក4ផ្សេងទៀតដែលពលរដ្ឋមិនបានបោះឆ្នោតឲ្យគណៈបកទាំង4នោះរួមមានគណៈបកហ៊ុនស៊ីនពេជ្រទទួលបាន41កៅអីក្នុងចំណោមកៅអីសភា55របស់គណៈបកសង្គ្រោះជាតិគណៈបកហ៊ុនស៊ីនពេជ្រទទួលបានអាសនៈសភាច្រើនជាងគេដែលមិនមែនជារបស់ខ្លួននេះអាចចាត់ទុកថាជារង្វាន់ឬជាកាដូលើកទឹកចិត្តដែលគណៈបរិជានិយមមួយនេះបានជួយក្រសួងមហាផ្ទៃធ្វើជាដើមបណ្ដឹងប្តឹងរំលាយគណៈបសុគ្រោះជាតិចំណែកគណៈបតូចតូចពីរទៀតដែលចូលរួមបោះឆ្នោតសកលឆ្នាំ2013ដែរតែមិនឈ្នះឆ្នោតនោះគឺគណៈបសេចក្ដីខ្មែរទទួលបាន2អាសនៈនិងគណៈបខ្មែរអភិវឌ្ឍសេដ្ឋកិច្ចទទួលបាន1អាសនៈហើយអាសនៈសភាដែលនៅសល់ចំនួន11កៅអីរបស់គណៈបសុគ្រោះជាតិនោះគឺគណៈប្រជាជនកម្ពុជាប្រមូលយកទាំងអស់បន្ទាប់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងគណៈបកខ្មែរឈប់ក្របដិសេធមិនទទួលយកបណ្ឌិតឡៅម៉ុងហៃថ្កោលទោសអ្នកដែលយកអាសនៈសភាចំនួន55កៅអីរបស់គណៈបកសង្គ្រោះជាតិទៅចែកចាយនិងអ្នកដែលទទួលយកនោះថាជាមនុស្សអសីលធម៌និងគ្មានការអៀនខ្មាស់ហើយតាមពិតមើលងាយរំលោភការទុកចិត្តរបស់ប្រជាប្រដ្ឋទៅទៀតគេបោះចោលឲ្យតំណាងរាស្ត្ររបស់គេណាដោយតំណាងរាស្ត្រកុំភ្លេចក្នុងរដ្ឋធម្មនុញ្ញតែស្អីទេជាតំណាងរបស់ប្រជាប្រដ្ឋនៅក្នុងមណ្ឌលផងជាតំណាងប្រជាជាតិទាំងមូលហើយអ្នកទទួលយកឯអ្នកចែកនឹងទៅទៀតគឺគ្មានវិចារណញ្ញាណខ្លួនឯងទៅធ្វើជាតំណាងរាស្ត្រនឹងចូលលើមូលដ្ឋានអីវាខុសនឹងរដ្ឋធម្មនុញ្ញប្រជាប្រដ្ឋណាគេបោះឆ្នោតគេជ្រើសរើសទៅនឹងគឺសម្រាប់អាណត្តិ5ឆ្នាំណាចូលលើមូលដ្ឋានច្បាប់ចាស់ដូចចេះត្រូវច្បាប់ចាស់នឹងឲ្យអស់អសុពលភាពនឹងសិនទៅបាទតាកតងនឹងការរិះគន់ចំពោះការរំលាយគណៈបកសង្គ្រោះជាតិនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផលវរុនមានប្រសាសន៍ប្រាប់អាស៊ីសេរីនៅថ្ងៃទី15វិច្ឆិកាថាលោកមិនយកចិត្តទុកដាក់នឹងការរិះគន់ទាំងនោះទេហើយថាបុគ្គលគ្រប់រូបមានសិទ្ធិបង្ហាញការនឹកអាឡោះអាល័យអ្វីដែលបានបាត់បង់ចំពោះការបញ្ចេញមតិរិះគន់ឬក៏ចោទប្រកាន់យ៉ាងម៉េចអានឹងជាសិទ្ធិរបស់ម្នាក់ម្នាក់ពីព្រោះធម្មតាមនុស្សម្នាក់ម្នាក់មានទស្សនៈយល់ឃើញខុសៗគ្នាបាទក្រៅពីយកកៅអីសភាតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិទៅចែកចាយអស់ហើយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលមានសមាជិកភាគច្រើនលើសលប់ជាសមាជិកគណៈបក្សកាន់អំណាចនោះក៏បានយកកៅអីឬតំណែងក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបក្សប្រឆាំងមួយនេះចំនួនជាង5000កៅអីទៅចែកចាយឲ្យគណៈបក្សដទៃទៀតដែលក្នុងនោះគណៈបក្សប្រជាជនកម្ពុជាទទួលបានច្រើនជាងគេបំផុតគឺរហូតដល់4548កៅអីលើសពីនោះតុលាការកំពូលក៏បានហាមថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិចំនួន118រូបមិនឲ្យធ្វើនយោបាយចំនួន5ឆ្នាំបណ្ឌិតឡៅម៉ុងហៃថាអ្វីដែលធ្ងន់ធ្ងរជាងនេះទៅទៀតនោះគឺសាសនៃការរំលាយគណៈបក្សសង្គ្រោះជាតិនោះបានបិទផ្លូវតវ៉ាដែលលោកថាជាការបំពៀនលើសិទ្ធិប្តឹងឧទ្ធរណ៍ដោយមានចែងក្នុងច្បាប់ផ្សេងៗទៀតគូការសិទ្ធិមនុស្សត្រូវតែមានរតោហើយច្បាប់ឯទៀតទៀតដូចជាច្បាប់ព្រំប្រទានយើងច្បាប់រដ្ឋាភិបាលនេះមានរតោបាទនឹងច្បាប់សិទ្ធិមនុស្សអន្តរជាតិក៏គេមានចែងដែររដ្ឋសភាបានធ្វើវិសោធនកម្មច្បាប់បោះឆ្នោតដោយដកសិទ្ធិប្តឹងឧទ្ធររបស់គណៈបកដែលត្រូវរំលាយបណ្ឌិតឡៅម៉ុងហៃហៅច្បាប់របៀបនេះថាជាច្បាប់បំពានសិទ្ធិមនុស្សដែលមិនត្រូវគោរពតាមណៃធ្វើច្បាប់មែនក៏តែច្បាប់ហ្នឹងសរុបមកជាច្បាប់អយុត្តិធម៌ហើយបើតាមមកទីសន្មតយូរហើយរាប់សតវត្សហើយ
ច្បាប់ណាអត់យុត្តិធម៌មិនមែនជាច្បាប់ទេហើយណា Martin Luther King ក៏ថាដែលអត់ត្រូវដែលគ្រប់អនុវត្តអត់ច្បាប់អយុត្តិធម៌ហ្នឹងទេចំពោះការពន្យាពេលមិនជំនុំជម្រះក្តីប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខារហូតដល់ជាង4ឆ្នាំនេះបណ្ឌិតឡាវមង្ហៃមានប្រសាសន៍ថាជាការរំលោភសិទ្ធិបុគ្គលក្នុងការទទួលបានការជំនុំជម្រះឆាប់រហ័សលោកថាសង្គមនីតិរដ្ឋដែលយកច្បាប់ជាធំគេសុកចិត្តដោះលែងមនុស្ស100នាក់ប៉ុន្តែមិនឲ្យចាប់ច្រឡំមនុស្សម្នាក់ទេរឿងកម្មសុខានេះគោលសេរីភាពគាត់វិញទៅអានេះគូការច្បាប់ព្រមទាំងមួយគឺគេថាគេឲ្យឃុំដល់3ខែយើងយល់ដល់មកយើងមានលទ្ធភាពទាំងអស់មានមធ្យោបាយទាំងអស់ដើម្បីរកផុសតាងដើម្បីឲ្យដែរជំនុំជម្រះក្តីរកការពិតឲ្យឃើញមកព្រោះបើយើងអសមត្ថភាពដោះលែងគាត់វិញទៅអានឹងចឹងថាទង្គមមួយសុកចិត្តឲ្យមនុស្សដែរ100នាក់ដែររួចខ្លួនចុះបាទកុំឲ្យតែដាក់ទោសខុសដល់មនុស្សម្នាក់ណាបើយើងតែមានវប្បធម៌បែបចឹងគឺត្រូវតែដោះលែងទោះជាយ៉ាងណាក៏ដោយចុះបណ្ឌិតឡៅមងហៃមានប្រសាសន៍ថាដើម្បីដោះស្រាយវិបត្តិនយោបាយនៅពេលនេះគណៈបកកាន់អំណាចគួរតែបើកលំហប្រជាធិបតេយ្យនិងបង្កលក្ខណៈឲ្យគ្រប់គណៈបកនយោបាយទាំងអស់ទោះគណៈបកណាមាននានាការនយោបាយជាមួយគណៈបកសង្គ្រោះជាតិក៏ដោយចុះក៏គួរអនុញ្ញាតឲ្យពួកគេចុះឈ្មោះចូលរួមបោះឆ្នោតនៅពេលខាងមុខឲ្យទាន់ពេលវេលាដែរបើយើងចាប់ពាទៅគឺអាចទៅដល់អាគីដល់គេរៀបចំមិនទាន់បាទចា៎អានឹងក៏ខុសនឹងស្មារតីកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសហើយវិភាគសមហេតុផលផងមិនបាច់ចាំដល់ស្មារតីនោះទេបាទអ្នកវិភាគស្ថានភាពសង្គមនិងនយោបាយកម្ពុជាបណ្ឌិតឡៅមង្ហៃបន្តថាគណៈបកកាន់អំណាចមិនអាចសម្លាប់ស្មារតីនិងប្រលឹងរបស់អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិបានទេពីព្រោះអំពើរំលាយគណៈបកនេះហើយយកអាសនៈសភានិងកៅអីក្រុមប្រឹក្សាឃុំសង្កាត់របស់ពួកគេដែលពលរដ្ឋបោះឆ្នោតឲ្យស្របច្បាប់នោះគឺជាទង្វើដ៏អយុត្តិធម៌មួយដែលម្ចាស់ឆ្នោតមិនអាចទទួលយកបានគឺជាទង្វើដ៏អយុត្តិធម៌មួយដែលម្ចាស់ឆ្នោតមិនអាចទទួលយកបាននិងមិនអាចបំភ្លេចបានខ្ញុំជីវិតាអាស៊ីសេរីបាទលោកនាងជាទីមេត្រីលោកនាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងក្លាថែមទៀតនៅក្នុងការស្វែងរកនិងផ្តល់ព័ត៌មានជូនលោកនាងមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពសប្បាយហាប់មោះមុតជាបន្តទៅទៀតយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬក៏ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនសូមអរគុណបាល់លូននេះជាទីមេត្រីប្រជាពលរដ្ឋជាង400គ្រួសារដែលរស់នៅខេត្តកំពង់ស្ពឺបាននាំគ្នាប្តឹងមេដៃស្នើឲ្យរដ្ឋាភិបាលបញ្ឈប់គម្រោងកាត់ឈើដីព្រៃសហគមន៍មួយដើម្បីបែងចែកឲ្យគ្រួសារកងទ័ពដែលបង្កឲ្យប៉ះពាល់ដល់ព្រៃឈើសត្វព្រៃនិងកន្លែងរកអនុផលព្រៃឈើរបស់ប្រជាពលរដ្ឋមូលដ្ឋានអ្នកភូមិបន្តអំពាវនាវឲ្យរដ្ឋាភិបាលរក្សាព្រៃសហគមន៍ភូមិពោមីឲ្យគង់វង្សដើម្បីសេចក្តីសុខរបស់ប្រជាពលរដ្ឋជំរកសត្វព្រៃនិងជាកន្លែងគង់អាស្រ័យរបស់ព្រះសង្ឃជាច្រើនអង្គបាទលោកមានរិទ្ធមានសេចក្តីរាយការណ៍ពុស្ដាមួយទៀតជំនាញព័ត៌មាននេះពលរដ្ឋរស់នៅភូមិចំនួន3នៃឃុំតាពាំងជោស្រុកអរ៉ាល់កំពុងប្រមូលស្នាមមេដៃដើម្បីដាក់ញត្តិស្នើឲ្យអាជ្ញាធរខេត្តកំពង់ស្ពឺនិងរដ្ឋាភិបាលពិចារណាឡើងវិញនៅក្នុងការកាត់ឈើដីព្រៃសហគមន៍ភូមិពោមាសឬហៅថាព្រៃសហគមន៍ឧត្តមស្រែខ្ពស់ទំហំជាង200ហិកតាបែងចែកជូនគ្រួសារកងទ័ពដែលពួកគាត់មិនពេញចិត្តអ្នកភូមិទាំងនោះបារម្ភថាប្រសិនបើរដ្ឋាភិបាលមិនលុបចោលគម្រោងនេះទេនោះជំរកសុខសាន្តរបស់សត្វព្រៃនិងព្រៃប្រឹក្សាដែលផ្ដល់ផលប្រយោជន៍សម្បូរបែបដល់អ្នកស្រុករាប់ពាន់គ្រួសារក៏នឹងត្រូវប្រឈមនឹងការវិនិច្ឆ័យហិនហោចនាពេលដ៏ខ្លីខាងមុខនេះសមាជិកសហគមន៍លោកខុនសរិទ្ធប្រាប់វិសុយស៊ីស្រីនៅថ្ងៃទី15ខែវិច្ឆិកាថាអ្នកភូមិរាប់រយគ្រួសារនឹងត្រៀមយកញត្តិដាក់ជូនរដ្ឋបាលខេត្តនិងអាជ្ញាធរថ្នាក់ជាតិនាពេលឆាប់ៗនេះនៅក្នុងបំណងថែរក្សាព្រៃសហគមន៍មួយនេះឲ្យបានគង់វង្សមិនចង់ឲ្យមានការឈូសឆាយធ្វើជាកម្មសិទ្ធិនោះទេលើកពីនេះទៀត
ព្រៃសហគមន៍នេះក៏ជាកន្លែងឃ្វាលគោក្របីបេះបន្លែផ្លែឈើរកថ្នាំបុរាណនិងទាក់ទាញភ្ញៀវទេសចរទៅកំសាន្តនៅតំបន់នោះផងដែរលោកថាភ្ញៀវទេសចរដែលទៅទស្សនាកំសាន្តនៅតំបន់នោះភាគច្រើនពួកគាត់ចង់ទស្សនាធនធានធម្មជាតិនិងបក្សាបក្សីបាទឡននេះគាត់នៅតែភ័យយ៉ាងហ្នឹងហើយវាអត់ទាន់មានដំណោះស្រាយអីឡើយគាត់នៅតែភ័យយ៉ាងដូចគាត់ថាយើងដាក់ញាត់ហើយហ្នឹងក៏បានសម្រេចក៏មិនអត់បានសម្រេចទេក៏មិនដឹងអញ្ចឹងគាត់ឡូវគាត់តែគួរបរំខ្លាចអត់មានកន្លែងមើលគូមានកន្លែងប្រអស់ឬអីបាទគាត់ដាច់ញាយគាត់ថាអត់ដាច់ខាតគឺគាត់អត់ឲ្យបង្ហើយបាត់ព្រៃហ្នឹងទេគេទៅគាត់បរិះដដាលបន្ថែមថាពលរដ្ឋចំនួន3ភូមិបដញ្ញាថែទាំព្រៃនេះបានគង់វង្សព្រោះតែសារៈសំខាន់នៃព្រៃនេះដល់អ្នកភូមិនិងជាកន្លែងគោរពបូជាបែបពុទ្ធសាសនាដោយមានអាស្រមព្រះសង្ឃតាជីនិងយាយជីស្នាក់អាស្រ័យហើយមិនគួរបំផ្លិចបំផ្លាញនោះទេកាលពីចុងខែតុលាកន្លងទៅពលរដ្ឋជាង700នាក់មកពីឃុំតាពាំងជូនៃស្រុករ៉ាល់និងឃុំអមលៀងនៃស្រុកថ្ពងបានលើកគ្នាតវ៉ានៅតំបន់ព្រៃសហគមន៍ដែលគេកំពុងឈូសឆាយព្រៃស្រោងអស់ជាច្រើនហិកតាអ្នកភូមិបានលើកគ្នាតវ៉ារយៈពេល4ថ្ងៃជាប់ជាប់គ្នាដើម្បីទាមទារឲ្យអាជ្ញាធរបញ្ឈប់សកម្មភាពឈូសឆាយព្រៃឲ្យក្លាយទៅជាវាលទំហំក្បាល40ម៉ែត្របណ្ដោយជាង2គីឡូម៉ែត្រនៅក្នុងពេលតវ៉ាតំណាងពលរដ្ឋម្នាក់ដែលជាចាស់ទុំនៅក្នុងសហគមន៍គឺលោកអ៊ុំសាទខឹងសម្បាយ៉ាងខ្លាំងចំពោះទង្វើនេះដែលចាត់ទុកថាជាការបំផ្លាញព្រៃប្រក្សាសត្វព្រៃនិងកន្លែងទីសក្ការៈរបស់អ្នករក្សាសិលជាដើមលោកសង្កត់ធ្ងន់ថារុកលោកបានចំណាយពេលជាង20ឆ្នាំចូលរួមអភិរក្សព្រៃនេះជាមួយក្រសួងបរិស្ថានហើយចុងក្រោយក្រសួងបរិស្ថានបែរជាបំផ្លាញព្រៃនេះទៅវិញការពារជាមួយយើងចង់មកចប់បរិស្ថានជាងបំផ្លាញព្រៃឈើមើលឲ្យបងប្អូននឹងបាត់យើងរកឃើញចំណុចខ្សោយរបស់វាព្រៃឈើធ្វើការពារចង់ងាប់ចង់រស់ហើយងាប់ទៅងាប់ខ្ញុំមួយកំពេលដែរគ្នាដែរបងប្អូនបន្តែឈើលើភាពសច្ចៈភាពឆ្លើយតបនឹងរឿងនេះមេឃុំតាពាំងជូលោកទេពណានប្រវិសុយស៊ីស្រីថាក្នុងពេលពលរដ្ឋតវ៉ារដ្ឋបាលខេត្តបានផ្ញើលិខិតមួយច្បាប់ដើម្បីឲ្យផ្អាកការឈូសឆាយដោយរងចាំការសម្របសម្រួលដោះស្រាយជាមុនសិនហើយមកទល់ពេលនេះសកម្មភាពឈូសឆាយបានផ្អាកហើយលោកបញ្ជាក់ថាទីតាំងដែលឈូសឆាយនោះគឺរដ្ឋាភិបាលបានចេញអនុក្រឹត្យកាត់ទៅឲ្យគ្រួសារកងទ័ពរួចទៅហើយឃើញគាត់ឲ្យលិខិតមកថាសូមឲ្យគេផ្អាកធ្វើសកម្មភាពសិនណាឲ្យដែងកងទ័ពផ្អាកបាទផ្អាកសិនរីឯអភិបាលខេត្តកំពង់ស្ពឺលោកវីសំណាងមានប្រសាសន៍ថាគម្រោងនេះជាសេចក្តីសម្រេចរបស់រដ្ឋាភិបាលព្រមមន្ត្រីយោធាបានយកជីវិតទៅប្តូរដើម្បីការពារទឹកដីលោកបញ្ជាក់ថាគ្រួសារកងទ័ពដែលឈរជើងនៅតំបន់នោះគួរតែទទួលបានដីសម្បត្តិសង្គមគិច្ចដើម្បីអាស្រ័យផលចិញ្ចឹមជីវិតតែយ៉ាងណាលោកថារដ្ឋបាលខេត្តនឹងទទួលយកសំណូមពររបស់ពលរដ្ឋមកដោះស្រាយជាមួយនឹងគ្រួសារយោធាតាមរបស់បងប្អូនគាត់យល់ថាអញ្ចឹងយើងនឹងជាយើងបញ្ចូលពួកគាត់ព្រោះយើងមានដីសម្រាប់ធ្វើជាសហគមន៍មានច្រើនដែរយើងមិនអត់ដែរដីសហគមន៍នៅមានមួយស្គូគេយើងយកនយោបាយដាក់មួយតែគាត់ហ្នឹងគួរតែធ្វើអីបងប្អូនចង់បានអីហើយខាងសហគមន៍នេះគាត់យ៉ាងម៉េចអីដែរស្រុកស្រួលទេព្រៃសហគមន៍ឧត្តមស្រែខ្ពស់គឺជាផ្នែកមួយនៃដែនជម្រកសត្វព្រៃភ្នំអរ៉ាល់ហើយត្រូវបានចុះបញ្ជីទទួលស្គាល់ជាព្រៃអភិរក្សពីក្រសួងបរិស្ថានកាលពីឆ្នាំ2002ព្រៃសហគមន៍មួយនេះមានផ្ទៃដីប្រមាណ2000ហិកតាក៏ប៉ុន្តែបច្ចុប្បន្នព្រៃនេះកាន់តែរួមតូចទៅនៅសល់តែ800ហិកតាតែប៉ុណ្ណោះដោយសារតែមានការរំលោភបំពានជាបន្តបន្ទាប់ពីក្រុមហ៊ុនឯកជននិងឈ្មួញខិលខូចមួយចំនួនពជាសហគមន៍ឲ្យដឹងថាអាជ្ញាធរក្រុងឈូឆាយព្រៃសហគមន៍នេះទំហំ262ហិកតាបន្ថែមទៀតដើម្បីផ្ដល់ជាដីសម្បត្តិសង្គមមកកិច្ចជូនគ្រួសារកងទ័ព41គ្រួសារក៏ប៉ុន្តែពលរដ្ឋមិនពេញចិត្តទៅនឹងគម្រោងឈូឆាយនេះទេជុំវិញរឿងនេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត6លោកប៉ែនបណ្ណាយល់ថាសំណុំពររបស់ពលរដ្ឋរដ្ឋាភិបាលគួរតែយកមកធ្វើជាមូលដ្ឋានដើម្បីដោះស្រាយព្រោះគម្រោងកាត់ឈឿលដីសហគមន៍យ៉ាងធំសម្បើមបែបនេះនឹងធ្វើឲ្យខូចខាតប្រយោជន៍ជាច្រើនដល់ពលរដ្ឋសុខភាពព្រៃឈើនិងបាត់បង់សត្វព្រៃជាដើមលោកកថារដ្ឋាភិបាលគួរតែស្វែងរកទីតាំងផ្សេងទៀតដើម្បីបែងចែកដីជូនគ្រួសារកងទ័ពនិងបញ្ជាផលប៉ះពាល់បរិស្ថាននិងព្រៃឈើហើយព្រៃឈើទុកទៅបាទទុកគុំដល់កម្លាំងមើលតែតំបន់ព្រៃឈើដឹងថាព្រៃឈើបាត់បង់អស់ច្រើនហើយអញ្ចឹងគួរតែរកតម្លៃតំបន់ណាដែលជាតំបន់ដកហូតយើងឃើញថាដកហូតដីតាមប្រជាសេដ្ឋកិច្ចច្រើនណា
บาดคอมแทบเบี้ยด้วยอาเมียนเคยยูเทียไกรโกรยูตะดักอะไรน้องใบยกมาดักอะไรเนี่ยมันปนไปหักกลุ่มเดี๋ยวเตียงเตียงโต๊ะเอาบกริ่งออกทางบ้านเนี่ยปิดตัดมือเรื่องการปลอมในตามประเทศเรื่องประเทศในการประจำตึกได้กาปิคายไซฮารัฐาภิบาลบานเจงอนุกรัฐกัดชวีลใดปรายสาคมมดอมสายกปูตุมหมจีงปีร้อยหกสัปตาปีดันจำลองสัตว์ปรายพนมอรัลสถานขนมภูมิปูมีคมตะเปียงโจสรกอรัลในแคดกระปงสปือดำใบใบใจจูนกรุซาโยทันสายสมวยกรุซาสำหรับก่อสร้างลำเนื้อฐานนึ่งบังก้อบังการพอลเนปภูมิมันเป็นจัตตานังกำรูงกัดชวีลใดปรายสาคมดอทมเทนนิตีปรุปูกวัดสไดสระนอทนเทียนทอมจิตได้บรรซาตุกจงคร้อยนอดำบานูปรายนี้มีสัตว์ปรายกำรอจิจารันประเภทอรุณเอขนนุรวมมีโดยจีสัตว์ตุ๊ดกังเอามวนปรายฉลุกดันหนึ่งสวาจิดามหอยสัตว์อย่างนี้นั่งประชมตานังกาบัดบองตีจำโรกประสันบารัฐทาพิบาลมันบรรชบกำรูงนิตีขยมบาดเมรัดวิชัวซีสไรรายการปีรัฐนี้วอชิงตันលោកនាងជាទីមេត្រីលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដំណើរគ្នាទៅនឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះតាមរយៈរលកធារកាសខ្លីឬក៏ Short Wave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមុងណារ៉េតសូមជូនព័ត៌មានបញ្ចប់អ្នកវិភាគស្ថានភាពសង្គមនិងនយោបាយកម្ពុជាសង្កេតឃើញថាបើទោះបីជាតួខ្លួនគណៈបក្សសង្គ្រោះជាតិត្រូវបានសម្លាប់កាលពី4ឆ្នាំមុនហើយក្តីក៏ប្រលឹងនឹងស្មារតីនៃអ្នកគាំទ្រភាគច្រើននៃគណៈបក្សនេះនៅតែរស់នៅឡើយទីប្រឹក្សាគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Confrel លោកកុលបញ្ញាចាត់ទុករឿងបង្ខំលក់ផ្ទះលោកសំរងស៊ីដែលជាស្នាក់ការគណៈបក្សសង្គ្រោះជាតិដើម្បីសងជំងឺចិត្តលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រធានរដ្ឋសភាលោកហេងសំរិននិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងនិងរដ្ឋាភិបាលកម្ពុជានោះថាជារឿងមិនគួរគប្បីមួយលោកថាគេមិនអាចប្រើច្បាប់ប្រំលាយគណៈបក្សហើយដាក់ទោសស្នាក់ការគណៈបក្សបន្ថែមទៀតនោះទេការធ្វើដូច្នេះវាប៉ះពាល់ដល់ការគម្រាមកំហែងដល់បដតីដែលចង់ចូលរួមការបោះឆ្នោតផងនិងប៉ះពាល់ដល់ដំណើរប្រជាធិបតេយ្យផងនិងធ្វើឲ្យវប្បធម៌ទឹកឡើងត្រីស៊ីស្រមោចនិងទឹកហោចស្រមោចស៊ីត្រីកើតមានឡើងផងបលូននាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងជាភាសាខ្មែររបស់វិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទមុងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា